មនុស្សយើងទាំងអស់គ្នាភាគច្រើនច្រើនស្ទាក់ស្ទើរស្ទាក់ស្ទើរទៅមិនទៅមកមិនមកទៅមិនទៅមកមិនមកទៅមិនទៅមកមិនមកអាហ្នឹងហៅស្ទាក់ស្ទើរធ្វើមិនធ្វើបើមិនធ្វើបើធ្វើខ្លាចចេះបើមិនធ្វើខ្លាចចេះអាហ្នឹងគេហៅថាស្ទាក់ស្ទើរវិបាករបស់ស្ទាក់ស្ទើរផលរបស់ស្ទាក់ស្ទើរភាគច្រើនគឺពោះពេលផលរបស់ស្ទាក់ស្ទើរពោះពេលចាស់អាយុចាស់ដំបូងថាผมធ្វើវាក្នុងអាយុ20ហេដូចក្មេងពេកណាចាំដល់30 30ហេដូចមិនតាន់ដល់ពេលល្អចាំមើល50នេះគេហៅថាស្ទាក់ស្ទើរកាលណាជីវិតដែលធ្វើឲ្យវារឿងស្ទាក់ស្ទើរដូច្នេះមិនមែនតែម្ដងទេបុគ្គលម្នាក់ហ្នឹងនឹងស្ទាក់ស្ទើររហូតដល់ថ្ងៃស្លាប់ព្រោះអីព្រោះនៅតែសុញចាស់ចាស់គាត់និយាយថាសុញគំនិតសុញការគិតមុនធ្វើអីដល់ស្ទាក់ស្ទើរស្ទាក់ស្ទើរស្ទាក់ស្ទើរចឹងហើយបានអឺបុគ្គលខ្លះគាត់បើគាត់សម្រេចអីគាត់ធ្វើភឹងភឹងតែម្ដងខាតចំណេញគឺដឹងភ្លាមភ្លាមប៉ុន្តែមិនមែនខ្ញុំណាថ្មនិយាយចឹងមិនមែនត្រូវទាំងអស់ទេណាគ្រាន់តែជាជ្រុងមួយនៃគំនិតនៅក្នុងលំហាត់ជីវិតទី19នេះទេធ្វើអីកុំឲ្យស្ទាក់ស្ទើរការស្ទាក់ស្ទើរច្រើនតែផ្ដល់មកវិញធ្វើឲ្យអសកម្មរបស់ជីវិតជាងជីវិតយើងប្រចាំថ្ងៃហ្នឹងទៅរហូតឃើញយើងមើលពីមួយថ្ងៃទៅមួយថ្ងៃមួយថ្ងៃទៅមួយថ្ងៃទៅរហូតជីវិតហ្នឹងទៅមុខរហូតអាយុទៅមុខរហូតអញ្ចឹងបើយើងនៅតែស្ទាក់ស្ទើរទៀតអាយុហ្នឹងទៅទៀតទៅរហូតអត់ថយក្រោយបានទេអត់ត្រឡប់មកវិញបានទេអញ្ចឹងយើងត្រូវសម្រេចអីសម្រេចទៅហើយបើថាធ្វើ business ក្នុងអាយុ20ប្លាយធ្វើបានទេបើថាតាំងចិត្តតែធ្វើបានសម្រេចចិត្តធ្វើហើយជោគជ័យមិនជោគជ័យកុំដឹងគិតមើលមកបន្តិចសិនដូចចាស់គាត់និយាយថាគិតសឹមគូចឹងមើលសិនតែកុំស្ទាក់ស្ទើរអញដូចមិនតាន់ធ្វើទេខ្លាចចេះខ្លាចចេះខ្លាចចេះអាហ្នឹងហើយគេហៅថាស្ទាក់ស្ទើរជីវិតច្រើនតែអត់សូវបានជោគជ័យអ្វីទាំងអស់ពពុទ្ធជាអង្គម្ចាស់ក៏លោកសំដែងដែរលោកថាបើចិត្តត្រេកអរជាមួយកុសលចូលធ្វើអំពើនោះឲ្យហើយបើទុកបងអង្គបងឯបងអង្គចិត្តមួយនេះនឹងត្រេកអរជាមួយនឹងអកុសលនឹងពពុទ្ធសំដែងចិត្តដែរយ៉ាងណាមិញដូចគ្នាបញ្ហានៅក្នុងពិភពលោកយើងនេះគឺពេលវេលាអត់ត្រឡប់មកវិញទេសម្រាប់មនុស្សសម្រាប់កន្លែងមួយសម្រាប់អាជីពមួយគឺវាអត់អាចត្រឡប់មកវិញបានទេអញ្ចឹងតើបើយើងសម្រេចអីគឺសម្រេចអស់ហើយកុំឲ្យស្ទាក់ស្ទើរបើចង់ក្លាយជាអ្នក business អាយុ20ប្លាយ20ប្លាយចាប់ផ្ដើមជោគជ័យជោគជ័យកុំដឹងហើយជោគជ័យគឺជាឆន្ទៈដែលយើងសប្បាយចិត្តកើតចេញពីការព្យាយាមរបស់យើងបើបរាជ័យគឺចាត់ទុកជាមេរៀនវគ្គក្រោយទៀតកែកុនឃើញទេតែបើយើងស្ទាក់ស្ទើរឯអង្គឯអង្គឯបងឯអង្គអត់ចាំយូរទេពេលវេលានោះដូច្នេះរឿងរ៉ាវទាំងអស់នៅក្នុងពិភពលោកយើងនេះធ្វើអីកុំឲ្យស្ទាក់ស្ទើរអសោះបុគ្គលណាក៏ដោយកាលណាចាប់ផ្ដើមស្ទាក់ស្ទើរម្ដងហើយមួយជីវិតរបស់គាត់នៅតែស្ទាក់ស្ទើររហូតដល់ថ្ងៃស្លាប់អត់សម្រេចសាច់កាយបានទេអញ្ចឹងគិតអីគិតឲ្យព្រុសព្រុសពិចារណាឲ្យភ្លាមភ្លាមហើយថ្លឹងថ្លែងបុគ្គលជាអ្នកឆ្លាតឆ្លៀសគេអត់នៅឯអង្គយូរទេធ្វើអីធ្វើភ្លាមភ្លាមហើយគិតភ្លាមភ្លាមផលចំណេញផលខាតដឹងភ្លាមភ្លាមអញ្ចឹងហើយបានអ្នក business ខ្លះគាត់ជោគជ័យពីនៅក្មេងគាត់វ័យក្មេងគាត់ជោគជ័យហើយយើងចេះឆ្ងល់អាយុក្មេងជាងឯងសោះមិនក៏គេក្លាយជាអឺអ្នក business មួយអ្នកជំនួញមួយដ៏ធំមកអំពីគេអត់ស្ទាក់តែគេអត់ស្ទាក់ស្ទើរអាហ្នឹងវា ដូចចាស់គាត់ថាមួយចានទឹកមួយចានគោកអញ្ចឹងបើយើងប្រើអានឹងចំណុចហ្នឹងកុំឲ្យស្ទាក់ស្ទើរជោគជ័យក៏ទៅចាប់ផ្ដើមពីក្មេងទៅដែរដូចគ្នានឹងអ្វីដែលយើងធ្លាប់ជួបប្រទះជាប្រចាំថ្ងៃខ្ញុំកណាអាត្មាភាពញាតិញោមប្រគុណម្ចាស់យើងធ្លាប់ជួបរឿងរ៉ាវទាំងអស់ដែលយើងស្ទាក់ស្ទើរហើយយើងត្រឡប់ថយមកនិយាយវិញថាស្ដាយកាលហ្នឹងបើធ្វើហើយបាត់ដូចសប្ងៃចឹងអ្នកទិញដីហើយអ្នកលក់ដីចឹងគាត់ថាកាលហ្នឹងបើសិនជាទិញដីហ្នឹងទុកតម្លៃត្រឹមប៉ុណ្ណេះទេហើយឥឡូវនេះណាវាឡើងដល់20ម៉ឺន30ម៉ឺនកាលហ្នឹងគេលក់ឲ្យខ្ញុំតែ10000ខ្ញុំមកទិញផងហើយយើងចាប់ដើមថាស្ដាយបើសិនពេលត្រឡប់មកទិញអាហ្នឹងអានេះស្ទាក់ស្ទើរឃើញណាបើគេសម្រេចការហ្នឹងហើយប្រាក់ម៉ឺនក៏គេនឹងបានភ្លាមដូចគ្នាអញ្ចឹងឯងបុគ្គលកាលពីដំបូងប្រមាទក្រោយមកមិនប្រមាទបុគ្គលនោះឯងក៏រមែងភ្លឺស្វាងដូចព្រះច័ន្ទដែលស្រឡះភ្លឺដោយគ្មានពពកបាំងដូច្នោះដែរ។